Và số đây chỉ điệp số bóng phồn nệ sắc xa riêng xa về từng chỉ tiêu bản ngày này chụp phim đồng tiết chỉ muốn khiêm nông dục mê riêng mỗi tệ tôn nâng cả cái giá sắp to be dừng GB2B sẽ đặt mơ tốt được kisah mạnh phật của bản tế sơ chỉ ra để có nơi tự chọn lòng nơi tự mình cả nâng mình trầm trớ tự tăng của buôn với cô dù xét nó không cả thế rồi cả bậc cả dốc rồi cả thuận pháp xí xí chứng năm bây dừng dul ta thu pi ku pra yang mai ban trầm trớ rồi xôm tam đán tu snaនៅវីដេអូនេះទាំងអស់គ្នាដំបូងនេះយើងត្រូវយល់អំពី 2P សិនដែលខ្មែរយើងនិយមប្រែថាគឺជានៅកើតមានបានទៅតាមបរិបទនីមួយៗថាតើយើងគួរប្រើពាក្យណាមួយឲ្យស្របទៅតាមបរិបទនៃការប្រើប្រាស់ 2P ហ្នឹង 2B បើយើងនិយាយពី present មានពីរមានចែកចេញទៅគឺមាន present ហើយនិង past គឺ present ហ្នឹងគឺ am is are ដែលយើងនិយមប្រើ I am ហ្នឹងជាមួយនឹង I is she he she it ឬក៏ជាមួយមនុស្សមួយវត្ថុមួយចំណុចមនុស្សមួយវត្ថុមួយហ្នឹងជាច្រើនសិស្សហ្នឹងគាត់អត់សូវចាប់អារម្មណ៍ម្ល៉េះនៅពេលគាត់ฝึกហាត់ម្ដងគាត់ព្យាយាមខុសហើយមួយទៀតហ្នឹងគឺ are you we they វត្ថុពីរឬក៏មនុស្សពីរឡើងទៅដែលយើងប្រើជាមួយនឹង are សម្រាប់អតីតកាលវិញគឺ verse ហើយនិង verb verse យើងប្រើជាមួយ he she it or I ហើយនឹង verb you we and they ឬក៏វត្ថុពីរឡើងទៅជាងជាទូទៅយើងចាំពីរូបមន្តជា basic សិនថាតើវាប្រើបរិបទបែបម៉េចដើម្បីកុំឲ្យយើងច្រឡំចំណុចទី2ដែលលោកអ្នកត្រូវដឹងគឺ to be នេះយើងប្រើប្រាស់ក្នុងករណី3យ៉ាងហើយគេទី1ខ្ញុំលើកto be ដើរតួជាកិរិយាសព្ទជំនួយដែលយើងហៅថា auxiliary verb auxiliary verb គឺជាកិរិយាសព្ទជំនួយមានន័យថាជំនួយវាចុះមកគ្រាន់តែជួយបង្កើតការឲ្យគេទេតែក្នុងកិរិយាសព្ទជំនួយនេះគឺជួយមកបង្កើតក្នុងទម្រង់ពីរយ៉ាងទី1 to be បើបូកជាមួយ present participle ឬក៏យើងហៅថា verb ing verb ing យើងប្រើថាកំពុងយើងដែលនិយមប្រើក្នុងកាលបច្ចុប្បន្នកាលកំពុងបន្តឲ្យតកាលទាំងឡាយណាតើតើនឹងកំពុងបន្តយើងត្រូវការកិរិយាសព្ទ to be មកប្រើជាមួយវាអញ្ចឹងឧទាហរណ៍ថា she is studying English with me អូខេនាងកំពុងកន្លែងនេះយើងប្រើថា is studying កន្លែងនេះយើងប្រើថាកំពុងយើងឃើញ is studying ប្រែថាកំពុងអង់គ្លេសជាមួយនឹងខ្ញុំ where are you doing now គេសួរថាតើអ្នកកំពុងធ្វើអីនៅក្នុងពេលឥឡូវនេះពេលឥឡូវនេះកំពុងធ្វើអីដែរហើយនៅទីណាអ្នកកំពុងធ្វើអីដែរ sorry ណាតើអ្នកកំពុងធ្វើអីនៅទីណា this is where okay she is not talking with me now នាងមិនកំពុងនិយាយជាមួយខ្ញុំទេនៅពេលនេះជាងចំណុចនេះមានន័យថាការណាបើ to be បូកនឹង present participle ឬ verb ing យើងប្រើថាកំពុងដើរតួជា auxiliary verb ទី2វាដើរតួជា auxiliary verb កិរិយាសព្ទជាមួយដែរក៏ប៉ុន្តែ to be នឹងយើងប្រើជាមួយនឹង verb 3ដែលយើងហៅថា past participle គឺ verb 3ដែលគេនិយមប្រើជា passive voice ប្រយោគកម្មភាសាខ្មែរយើងហៅប្រយោគកម្មឬបល័យគេហៅថាប្រយោគកម្មអវិជ្ជកជាងដើម្បីយកជាមើល this book is written គេនិយាយ read is បូកនឹង verb 3 by Mr James គឺថាសភៅនេះសរសេរដោយលោក James មានត្រូវបានសរសេរដោយលោក James she was love នាងត្រូវបានគេស្រឡាញ់មិនមែននាងស្រឡាញ់គេទេគឺនាងត្រូវបានគេស្រឡាញ់this course is designed for this term គឺថាកម្មវិធីនេះវគ្គនេះគឺរៀបចំឡើងសម្រាប់ term ឬក៏វគ្គនេះតែម្ដងអញ្ចឹងយើងមើលកាលណា to be ទាំងឡាយណាបូកនឹង verb 3យើងប្រែត្រូវបានហើយប្រើប្រាស់នៅក្នុងករណីតែកិរិយាសព្ទជំនួយតែប៉ុណ្ណោះឥឡូវយើងចូលដល់ចំណុចទី2គឺ to be ដើរតួជាកិរិយាសព្ទមួយដែលយើងហៅថា linking verb ដែលយើងហៅជាកិរិយាសព្ទមួយត្រូវការបត់បំពេញន័យពាក្យថាបត់បំពេញន័យវាន័យថាវាត្រូវការnoun ឬក៏ adjective ដើម្បីបំពេញសេចក្តីនឹងឲ្យប្រធាននឹងស្ដាប់ទៅបានឲ្យមានន័យគ្រប់គ្រាន់ទៅតាមបរិបទជាងដែលខ្ញុំដាក់ក្នុងនេះជាទម្រង់មួយគឺ to be បូកនឹង adjective ឬក៏ noun ឬ complement adjective ឬ noun នឹងហើយគេហៅថា complement មានន័យថាបត់បំពេញន័យឧទាហរណ៍ថា she very beautiful beautiful ឡើយនេះជា adjective យើងមើលជា adjective នេះយើងគេណាជា adjective យើងគេហៅថា adjective complement វាបត់ពេញន័យឲ្យ she ថានាងស្អាតណាស់អញ្ចឹងណាគេស្អាតយើងសួរទៅនាងឯងនាងស្អាតជាងមានន័យថានាងស្អាតនឹងបំពេញន័យឲ្យប្រធាននឹងកាន់តែស្ដាប់បានបើសិនជាអត់ដាក់មកទេប្រយោគនឹងអត់គ្រប់គ្រាន់ទេ
មួយទៀតនឹងវា students គេហៅថាជា non complement ដោយសារ students កន្លែងនេះជា noun មាន to be បូក noun បែបហ្នឹងគេហៅថា students កន្លែងហ្នឹងដើរតួជាបទបំពេញន័យឲ្យវាយើងជាសិស្សមានន័យថាយើងជាសិស្សសិស្សជាយើងឯងជាង complement មួយដែលវា complement ឲ្យគ្នាទៅវិញទៅមកអូខេឬក៏ they are not happy ពួកគេមិនសប្បាយចិត្តទេក្នុងករណីយើង adjective complement លក្ខណៈបរិយាយឲ្យប្រធាននឹងគាត់យ៉ាងម៉េចអារម្មណ៍គាត់យ៉ាងម៉េចចឹងតែអញ្ចឹងកាលណាបើ to be បូកនឹង complement គឺ adjective ឬក៏ noun កន្លែងហ្នឹងវាដើរតួជា linking verb linking verb មានកិរិយាសព្ទមួយដែលត្រូវការបត់បំពេញន័យបំពេញន័យកិរិយាសព្ទ to be ក៏បានបំពេញន័យកិរិយាជាប្រធានក៏បានដែរតែបើសិនជាបត់បំពេញន័យនោះជា adjective យើងហៅថា adjective complement បើសិនជាវាជា noun យើងហៅថា noun complement អូខេឥឡូវយើងចូលដល់ to be ដែលប្រើប្រាស់ក្នុងកិរិយាសព្ទធម្មតាជា ordinary verb គឺជាកិរិយាសព្ទមួយធម្មតាពាក្យកិរិយាសព្ទធម្មតាមានន័យថាកិរិយាសព្ទហ្នឹងមិនអាចបង្កើតប្រយោគសំណួរឬបដិសេធបានទេតែនៅក្នុង to be នេះយើងអាចឆ្ងល់ហេតុអីកិរិយាសព្ទ to be អាចប្រើជាកិរិយាសព្ទធម្មតាបានគេថាដើម្បីប្រើប្រាស់ to be ជាកិរិយាសព្ទបាន use as imperative sentence ណាគេប្រើតែជាប្រយោគបង្គាប់បញ្ជាទេណាប្រើបានតែប្រយោគបង្គាប់បញ្ជាទេជាទៅយើងអាចដឹងថា to be ហ្នឹងវាដើរតួជា ordinary verb បានឧទាហរណ៍ថា don't be silly កុំឈួតពេកជាងទៅអញ្ចឹងកុំ don't be ឃើញទេ don't មានន័យថាវាប្រកបវិជ្ជាហើយ be ហ្នឹងបូក adjective ពាក្យថាប្រកបវិជ្ជាមានន័យថាអត់មានប្រធានទេចាប់ផ្ដើមដោយកិរិយាសព្ទតែម្ដងណាអូខេ be a man ជាអាច be បូក noun ដែរតែដើរតួជាកិរិយាសព្ទធម្មតានោះទេធ្វើឲ្យសមជាបរិះបន្តិចមើល be a man ហ្នឹងយើងនិយាយថាធ្វើឲ្យសមជាបរិះណាយើងនិយាយថា be a noun be plus noun មានន័យថាវាដើរតួជា ordinary verb be quiet ហើយក្នុងទីនេះខ្ញុំលើកមកបញ្ជាក់ don't be quiet ហើយនិង be quiet ដោយសារហើយកុំឲ្យច្រឡំពាក្យថា be quiet មានថា long period long period នេះមានន័យថាយើងសំដៅ you ចឹងទៅជាសក្តីមួយទូទៅដែលយើងនិយាយឲ្យ be quiet តែបើ don't be quiet មកថាក្មេងៗកំពុងនិយាយគ្នាលោឡាចឹងទៅយើងស្រែកឬក៏ណែនាំគាត់ថា do be quiet ជាមានន័យថា short period ទេលក្ខណៈជានេះអ្នកនិយាយហ្នឹងគឺប្រើសម្រាប់រយៈពេលខ្លីតែប៉ុណ្ណោះដល់ពេល be quiet មានន័យថាសម្ដៅរយៈពេលវែង be quiet ហ្នឹងយើងរយៈពេលវែងតែម្ដងជាសង្ខេបមកកាលណាបើ to be ដើរតួជាកិរិយាសព្ទធម្មតាឬ ordinary verb ទោះត្រាតែ to be នោះទី1ហ្នឹងគឺក្នុងប្រយោគបង្គាប់បញ្ជាគេហៅថា imperative sentence អូខេមួយទៀត to be អាចដើរតួជាកិរិយាសព្ទធម្មតាដែរនៅពេលដែល to be ហ្នឹងគេប្រើជាមួយ dh dr ដែលនិយមខ្មែរនិយមដែលខ្មែរយើងប្រែមកថាមានណាដែលខ្មែរយើងប្រែថាមានជាកាលណាក្នុងករណីមានបែបហ្នឹងដើរតួជាកិរិយាសព្ទធម្មតាឧទាហរណ៍ថា there are many people អូខេយើងមាន there are មានមនុស្សជាច្រើនthere have been a lot មានច្រើនយើងនឹងអីច្រើនទេ there will be new course for us គេថានឹងមានកម្មវិធីថ្មីមួយសម្រាប់យើងហើយខ្ញុំបញ្ជាក់នេះដោយសារសិស្សពីច្រើនគាត់ច្រឡំពី to be ហ្នឹងណាពី to be ហ្នឹងខ្ញុំកុំប្រើ to be ក្នុងករណីនេះខ្ញុំឃើញពីច្រើនគាត់ច្រឡំឡើយខ្ញុំសេបន្ថែមនៅក្រោយ to be មិនត្រូវកិរិយាសព្ទទង់ទី1ទង់ទី1ឬក៏គេហៅកិរិយាសព្ទដើមហ្នឹងឬក៏ទី2ឬក៏អតីតកាលនោះទេគឺកិរិយាសព្ទទង់ទី2គេមិនយក do does did មកជួយបង្កើតប្រយោគសំណួរបដិសេធឲ្យ to be នោះទេជាងយើងមិនអាចបង្កើតយក do does មកជំនួសវាបានទេហេតុអីដោយសារ to be វាមានសិទ្ធក្នុងការបង្កើតប្រយោគស្របបដិសេធហើយនឹងសំណួរដូចគ្នាផ្ទាល់ដែលសម័យមុនគេហៅថា to be កិរិយាសព្ទពិសេសជាងវាពិសេសត្រង់ថាបង្កើតប្រយោគ3ដូចគ្នាបានជាងកំហុសទូទៅដែលយើងជួបសម្រាប់សិស្សផ្ទាល់ក៏ដូចជាអ្នកផ្សេងមួយចំនួនសិស្សដែលគាត់រៀនណាពីយ៉ាងគាត់ខុស do I am a student គាត់ប្រើ do ទៀតតាមពិតយើងអត់ប្រើជាងទេពីព្រោះថា to be វាបង្កើតប្រយោគសំណួរបានយើងអាច am I a student អូខេ am I a student ខ្ញុំជាសិស្សឬជាងយើងប្រើប៉ុណ្ណឹងវាជាការត្រឹមត្រូវ she is go to school អញ្ចឹងវាមិនអាចប្រើជាមួយ she ហើយ go ទេ to be មិនអាចបូកនឹង base form ឬក៏ verb one អីបានទេជាងយើងប្រើត្រឹម she goes to school អូខេនាងទៅរៀនទៅសាលារៀនហ្នឹងឯង she goes to school អញ្ចឹងមានន័យថាប្រើ goes ហ្នឹងមកមានន័យ to be មិនអាចប្រើនឹងបានទេក្នុងករណីនេះបានទេ we went to school ក៏ប្រើបានដែរមិនអាច to be បូកជាមួយ verb 3ទេអូខេជាង they went to school
ចឹងបញ្ជាក់សារជាថ្មី to be ដែលយើងប្រើក្នុងកិរិយាសព្ទបូកជាមួយខ្ទង់ទី1ទី2អត់មានករណីប្រើបានទេយើងអាចប្រើកិរិយាសព្ទខ្ទង់ទី3ដែលជា transitive verb នៅខាងដើមដែលដើរតួជាកិរិយាសព្ទមួយនឹងប្រើបានឬក៏កិរិយាសព្ទ verb ing ហើយចំណុចចុងក្រោយនេះចំណុចសំខាន់របស់ to be មួយចំនួនដែលខ្ញុំលើកមកដើម្បីឲ្យបងប្អូនក៏ដូចជាអ្នករៀននឹងយល់អំពីការប្រើប្រាស់ក្នុងការប្រែអាចអ្នកខ្លះក៏រត់យល់ពីការប្រែយ៉ាងទៅខ្ញុំដាក់អមដើម្បីយើងយល់ពីព្រោះបើយើងយល់ខ្មែរទៅពេលដែលយើងបកប្រែកាន់តែស៊ីសេចក្តីទៅនឹងសេចក្តីអត្ថបទអីគេសរសេរមកហើយយើងអានឬក៏យើងចង់និយាយចង់សេអីហ្នឹងទៅជាង dear must be ដែរគឺវានៅតែ dear must be វានៅតែជាកិរិយាសព្ទធម្មតាដែលប្រើជាមួយ dear ណា dear must be មានប្រកបជាឬក៏មានប្រកបជាមានណាឬប្រកបជាមានអីហ្នឹងទៅ dear maybe អាចជាអាចនឹងមានអូខេdear since to be ទំនងជាអូខេយើងអាចទំនងជា dear remain nothing more បូកជួយ verb to នឹងបូកនឹង verb នឹងនៅតែមានរឿងអ្វីមួយដែលគេអាហ្នឹងយើងមើលទៅតាមបរិបទជាងយើងអាចថានៅតែមានរឿងអ្វីមួយដែលគេមិនអាចយល់បានទេឧទាហរណ៍ចឹងទៅ dear nothing to break about អានេះខ្ញុំលើកមកមួយគឺថាគាត់លេងមានអីអួតទៀតណាដើម្បីយើងយល់អញ្ចឹងមានន័យថាវាតកតងនៅ dear is dear ដែល to be ហ្នឹងអាចប្រើប្រាស់នៅក្នុងករណីជាកិរិយាសព្ទជំនួយផងជាកិរិយាសព្ទ linking verb ផងហើយនិងជាកិរិយាសព្ទធម្មតាផងដូច្នេះខ្ញុំសង្ឃឹមថាបងប្អូនក៏ដូចជាសិស្សានុសិស្សអ្នករៀនភាសាអង់គ្លេសអាចយល់អំពីការប្រើប្រាស់ to be បើសិនជាមានចម្ងល់អាច comment សួរខ្ញុំនឹងណែនាំឬក៏ guideline បន្ថែមពីការប្រើប្រាស់ to be អរគុណច្រើនជួបគ្នានៅពេលក្រោយទៀតបាទជម្រាបលាអ្នកនរគ្នាជូនពរសំណាងល្អ